បាទសូមគោរពជម្រាបសួរដល់អស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាម្ដងទៀតបាទនេះជាវគ្គទី4នៅក្នុងមេរៀននៃការអធិដ្ឋានទៅតាមរបៀបដែលព្រះយេស៊ូវគ្រីស្ទបានបង្គាប់បង្រៀនដល់សិស្សរបស់ព្រះអង្គឲ្យចេះអធិដ្ឋានបាទចំណុចទី4នៅផ្នែកនេះគឺព្រះយេស៊ូវគ្រីស្ទបានបង្រៀនឲ្យសិស្សអធិដ្ឋានថាសូមឲ្យព្រះរាជព្រះអង្គបានមកដល់សូមឲ្យព្រះរាជរបស់ព្រះអង្គសូមឲ្យជឿសម្ដៅទៅលើរាជាណាចក្រឬក៏អាណាចក្ររបស់ព្រះអង្គបានមកដល់បានមកដល់ណាគឺបានមកដល់នៅលើផែនដីព្រះរាជរបស់ព្រះអង្គគឺចង់សម្ដៅទៅលើជាអាណាចក្ររបស់ព្រះដែលទ្រង់ផ្ទាល់ទ្រង់គឺជាអ្នកគ្រប់គ្រងទៅលើអាណាចក្រនៃព្រះជាអម្ចាស់បើសិនជាមើលនៅក្នុងអត្ថបទគម្ពីរដំណឹងល្អព្រះគម្ពីរដំណឹងល្អនិយាយអំពីព្រះយេស៊ូវគ្រីស្ទយាងពីមួយកន្លែងទៅមួយកន្លែងយាងពីទីក្រុងមួយទៅកាន់ទីក្រុងមួយដើម្បីផ្សព្វផ្សាយដំណឹងល្អអំពីព្រះរាជណាចក្ររបស់ព្រះខ្ញុំចង់អាននៅក្នុងអត្ថបទគម្ពីរម៉ាថាយជំពូកទី4ខទី20-23ម៉ាថាយ4:23និយាយអំពីព្រះយេស៊ូវគ្រីស្ទយាងកាត់ស្រុកកាលីលេទាំងមូលយាងកាត់ស្រុកកាលីលេទាំងមូលព្រះអង្គបង្រៀនអ្នកស្រុកអ្នកស្រុកកាលីលេណានៅក្នុងសាលាប្រជុំរបស់ពួកគេព្រះអង្គបានប្រកាសដំណឹងល្អអំពីព្រះរាជព្រះអង្គបានបង្រៀនពួកគេទៅកាន់កន្លែងដែលគេជួបជុំគ្នាកន្លែងដែលសាលាប្រជុំទៅកន្លែងគេជួបជុំហើយព្រះអង្គបានប្រកាសនូវដំណឹងល្អជាដំណឹងដែលព្រះអង្គទ្រង់ដែលជាព្រះទ្រង់ចង់ឃើញដំណឹងល្អដែលព្រះអង្គបានប្រកាសគឺជាដំណឹងនៃសេចក្តីសង្គ្រោះគឺជាដំណឹងនៃទំនាក់ទំនងដែលថាព្រះទ្រង់សពព្រះហឫទ័យចង់មានទំនាក់ទំនងជាមួយមនុស្សលោកដែលនៅលើផែនដីនេះព្រះអង្គចង់ស្ដារទំនាក់ទំនងនេះសារជាថ្មីឡើងវិញជាមួយនឹងពួកគេដែលពួកគេរស់នៅលើផែនដីនៅក្នុងជីវិតដែលសោកសៅនៅក្នុងជីវិតដែលកំព្រាឯកានៅក្នុងជីវិតដែលតែលតោននៅក្នុងជីវិតដែលអស់សង្ឃឹមនៅក្នុងជីវិតដែលដើរទៅក្នុងសេចក្តីងងឹតដែលគ្មានជំនួយនោះព្រះអង្គបានប្រកាសប្រាប់គេអំពីដំណឹងល្អហើយថែមទាំងព្រះអង្គបានប្រាប់គេអំពីព្រះរាជរបស់ព្រះអង្គដំណឹងល្អអំពីព្រះរាជរបស់ព្រះអង្គហើយប្រោះអ្នកជំងឺគ្រប់យ៉ាងនិងមនុស្សពិការគ្រប់ប្រភេទបាទក្នុងចំណោមប្រជាជនឲ្យបានជាផងបាទអស់លោកអ្នកបងប្អូនមើលទៅកាន់ព្រះគម្ពីរគឺគ្រប់ទីកន្លែងដែលព្រះយេស៊ូវគ្រីស្ទយាងទៅគឺព្រះរាជរបស់ព្រះអង្គបានមកដល់នៅពេលព្រះរាជរបស់ព្រះអង្គបានមកដល់គឺលោកអ្នកបងប្អូនគឺផ្អើលផ្អើលគ្រប់ទិសទីតែម្ដងគឺមនុស្សផ្អើលថាអូមានម្នាក់នេះឈ្មោះថាយេស៊ូវគឺជាព្រះរាជបុត្រារបស់ព្រះជាម្ចាស់នៃនគរឋានសួគ៌គឺជាព្រះរាជវង្សរបស់ព្រះវត្តដាវីតបានមកគង់នៅក្នុងចំណោមយើងហើយអស់លោកអ្នកបងប្អូនគឺព្រះរាជរបស់ព្រះអង្គបានមកដល់ព្រះនាមរបស់ព្រះអង្គជាព្រះនាមដែលលើសអស់ទាំងនាមព្រះនាមរបស់ព្រះអង្គជាព្រះនាមដ៏បរិសុទ្ធគឺមិនត្រូវបានមើលងាយនោះឡើយគឺជាព្រះនាមដែលរាល់ជង្គង់បានលុតចុះលរលអណ្ដាតបានសារភាពថាព្រះអង្គហើយពេលនេះគឺព្រះអង្គបានមកដល់ព្រះរាជរបស់ព្រះអង្គបានមកដល់ហើយគ្រាន់តែព្រះអង្គបានទៅលោកអ្នកបងប្អូនគឺមានការអស្ចារ្យច្រើនជំងឺគ្រប់យ៉ាងត្រូវបានព្យាបាលមានមនុស្សពិការគ្រប់ប្រភេទត្រូវបានជាពិភពពិការពេរីរបស់គេហើយគេបានផ្អើលនៅតំបន់នោះអ្នកដែលមានពួកវិញ្ញាណអាក្រក់សង្កត់សង្កិនវិញ្ញាណអាក្រក់រស់នៅក្នុងជីវិតគេជាច្រើនឆ្នាំមកហើយគឺជាច្រើនចំនួនមកហើយគឺវិញ្ញាណអាក្រក់ចាប់ផ្ដើមផ្អើលចាប់ផ្ដើមរើចាប់ផ្ដើមស្រែកថាព្រះយេស៊ូវព្រះគ្រីស្ទព្រះរាជវង្សព្រះបាទដាវីតអើយសូមអាណិតមេត្តាខ្ញុំផងគឺវិញ្ញាណអាក្រក់ខ្លាចខ្លាចព្រះនាមរបស់ព្រះអង្គគឺព្រះរាជរបស់ព្រះអង្គបានមកដល់
អ្នកជំងឺគ្រប់យ៉ាងគេបានជាស្អាតស្បើយគឺអ្នកដែលមានបានសង្កត់សង្កិនរបស់គេដល់គេដល់ជីវិតរបស់គេដល់ក្រុមគ្រួសាររបស់គេមានមនុស្សឈួតមានមនុស្សលេលាមករកព្រះអង្គមនុស្សខ្លងមនុស្សខ្វាក់នោះខ្វាន់មករកព្រះអង្គម្នាក់ស្លាប់អីផ្សេងផ្សេងគឺត្រូវបានព្រះអង្គបានស្ដារត្រូវបានព្រះអង្គបានជួសជុលត្រូវព្រះអង្គបានព្យាបាលគេឲ្យបានជាស្អាតស្បើយគឺនៅពេលព្រះរាជរបស់ព្រះអង្គបានមកដល់អញ្ចឹងអស់លោកអ្នកបងប្អូនគឺហេតុអីនៅពេលដែលមានមនុស្សម្នាក់បានជឿទៅដល់ព្រះជាម្ចាស់ស្រាប់តែមនុស្សម្នាក់បានជឿព្រះអង្គស្រាប់តែមានបញ្ហានៅក្នុងក្រុមគ្រួសារហេតុអីវាជារឿងសាមញ្ញធម្មតាហេតុអីគឺមានសាតាំងដែលពីមុនមកពីច្រើនចំនួនមកហើយវារាជាណាចក្ររបស់វាបានគ្រប់គ្រងលើមនុស្សម្នាក់បានគ្រប់គ្រងលើផែនដីបានគ្រប់គ្រងលើផែនដីទាំងមូលគ្រប់គ្រងលើមនុស្សវាចង់ឲ្យមនុស្សស្ថិតនៅក្រោមការគ្រប់គ្រងរបស់វាបន្ទាប់ពីលោកតាអាដាមនិងលោកយេអេវ៉ាបានលក់សិទ្ធិទៅឲ្យមានសាតាំងតាមរយៈការធ្វើតាមបញ្ជាការបង្កប់បញ្ជារបស់វាឲ្យទៅញ៉ាំផ្លែឈើដឹងខុសត្រូវគឺពេលនោះគេចាប់ដើមដើរចេញអំពីការស្ដាប់បង្គាប់ព្រះជាម្ចាស់នៅក្នុងនីតិនោះគឺរាជាណាចក្ររបស់មេសាតាំងបានចូលមកហើយមេសាតាំងចាប់ដើមដឹកនាំមនុស្សទៅតាមផ្លូវរបស់វាហើយវាទទួលបាននូវការគោរពវាទទួលបាននូវការឲ្យតម្លៃទទួលបាននូវសេរីរុងរឿងពីអ្នកដែលនៅលើផែនដីនេះគឺតាមរយៈអត្ថបទគម្ពីរនោះតែពេលនេះព្រះយេស៊ូវគ្រីស្ទបានមកដល់ព្រះអង្គចង់ឲ្យព្រះរាជរបស់ព្រះអង្គបានចូលមកដល់អញ្ចឹងនៅពេលព្រះរាជរបស់ព្រះអង្គបានមកដល់អ្នកណាម្នាក់ជឿជឿព្រះអង្គអញ្ចឹងក្រុមគូសាហ្នឹងគេចាប់ដើមខឹងអ្នកហ្នឹងជឿព្រះអង្គគឺមានវិញ្ញាណអាក្រក់ចាប់ដើមឲ្យគាត់យសពមិនល្អក្តីគឺចាប់ផ្ដើមដាក់បញ្ហាបន្ទុកផ្សេងផ្សេងនៅក្នុងក្រុមគ្រួសាររបស់គេនៅក្នុងផ្ទះរបស់គេនៅកន្លែងការងាររបស់គេគឺនៅក្រុមគ្រួសារគេពេលខ្លះហាក់ដូចជាមានអារម្មណ៍ហាក់ដូចជាភាន់ច្រឡំអីគ្នាទៅវិញទៅមកគឺចាប់ផ្ដើមមានកំហឹងផ្សេងផ្សេងគឺចាប់ផ្ដើមខឹងបាទមានការអាក់អន់ស្រពន់ចិត្តមួយគ្នាមានការខកបំណងចានអីផ្សេងផ្សេងហេតុអីគឺដោយសារតែមានសាតាំងមិនចង់ឲ្យអ្នកនោះបានទៅរកអាណាចក្ររបស់ព្រះអង្គជឿទៅដល់ព្រះជាម្ចាស់ឡើយគឺគេចង់កាត់ផ្លូវមិនឬក៏កាត់ផ្ដាច់ដួងចិត្តដែលមនុស្សម្នាក់ចង់ទៅរកព្រះអង្គចង់ទប់គាត់កុំឲ្យគាត់កាន់តែចូលទៅកាន់ព្រះរាជាណាចក្ររបស់ព្រះអង្គអាណាចក្ររបស់ព្រះអង្គអនុញ្ញាតឲ្យព្រះអង្គមានឥទ្ធិពលនៅក្នុងជីវិតនេះគឺគេចង់មានសាតាំងចង់ឲ្យយើងគោរពបម្រើទៅតាមវាទៅវិញអញ្ចឹងគឺមានចំណែនអីផ្សេងផ្សេងគឺមានសាតាំងគឺមានរបៀបយ៉ាងលោកអ្នកបងប្អូនប៉ុន្តែលោកអ្នកបងប្អូនអ្វីដែលយើងត្រូវធ្វើនៅពេលដែលព្រះរាជរបស់ព្រះអង្គបានមកដល់យើងឃើញថាផ្អើលយើងឃើញថាព្រះអង្គបានព្យាបាលយើងឃើញថាព្រះអង្គបានស្ដារនិមិត្តឡើងវិញព្រះអង្គស្ដារជីវិតរបស់យើងឡើងវិញសេចក្តីសង្ឃឹមដែលយើងបានបាត់អស់បាត់អង្គសេចក្តីសង្ឃឹមអំណរដែលបាត់ពិបាកនឹងរស់នៅក្នុងឆាកជីវិតនេះគឺយើងចាប់ផ្ដើមមានសេចក្តីសង្ឃឹមតែត្រូវយកឈ្នះលើឥទ្ធិពលដែលមានសាតាំងបានដាក់មកធ្វើឲ្យយើងច្របល់បុកច្របល់ច្របល់ផ្សេងផ្សេងគឺលោកអ្នកបងប្អូនកុំមើលទៅកាន់ភាពច្របល់ច្របល់ក៏ប៉ុន្តែអ្វីមួយដែលយើងធ្វើគឺទីមួយមិនត្រូវបាត់បង់នៅសេចក្តីជំនឿឡើយគឺយើងត្រូវតែសម្រុកចូលទៅរកព្រះអង្គចូលទៅរកព្រះអង្គតាមរយៈអធិដ្ឋានថាព្រះយេស៊ូវគ្រីស្ទសូមជួយទូបង្គំផងតែថាព្រះរាជរបស់ព្រះអង្គបានមកដល់ហើយទូបង្គំអានឃើញការអស្ចារ្យទូបង្គំអានឃើញរបៀបរបស់ព្រះអង្គទ្រង់ធ្វើការពិតជាអស្ចារ្យខ្លាំងមែនទែនឥឡូវព្រះអង្គសូមទទួលយកទូបង្គំសូមជួយប្រយុទ្ធជាមួយនឹងទូបង្គំកុំឲ្យទូបង្គំចាញ់ការដែលមានសតាំងនាំទូបង្គំទៅបង្វក់ទូបង្គំមិនឲ្យទូបង្គំដើរទៅតាមផ្លូវរបស់ព្រះអង្គលោកអ្នកបងប្អូនត្រូវអនុញ្ញាតឲ្យខ្លួនយើងពង្រឹងជំនឿអនុញ្ញាតឲ្យខ្លួនយើងផ្សារភ្ជាប់ជាមួយអ្នកដែលមានទំនាក់ទំនងជាមួយនឹងព្រះអង្គអ្នកដែលស្រឡាញ់ព្រះអង្គខ្លាំងគឺផ្សារភ្ជាប់មួយពួកគេចំណាយពេលសិក្សាព្រះបន្ទូលជាមួយគ្នាចំណាយពេលចូលរួមនៅក្នុងក្រុមកោសិកាចំណាយពេលចូលរួមថ្នាក់សិក្សាព្រះគម្ពីរផ្សេងៗហើយពិសេសគឺមកថ្វាយបង្គំព្រះជាម្ចាស់
ឥឡូវរដ្ឋាភិបាលរបស់យើងលោកបានបើកឲ្យយើងបានជួបជុំគ្នាលោកអ្នកបងប្អូនជួបជុំគ្នាទោះបីជាជួបជុំគ្នាម្ដងកន្លះម៉ោងក៏ដោយក្តីកន្លះម៉ោងសំខាន់លោកអ្នកបងប្អូនអាចនិយាយថាអូកន្លះម៉ោងមួយផ្លេតគាត់នឹងជិះទៅវិញទៅមកវាអស់ពេលវាហត់គាត់អស់ពេលវេលាចាំទៅដល់នោះជួបតែកន្លះម៉ោងដូចអត់មានប្រយោជន៍មានប្រយោជន៍មែនទែននៅពេលដែលលោកអ្នកបងប្អូនបានមកដល់ទីនេះគឺធ្វើឲ្យជំនឿរបស់យើងបានផុសឡើងអញ្ចឹងលោកអ្នកបងប្អូនមួយទៀតសិក្សាព្រះបន្ទូលព្រះអង្គដោយកុំរសាយចិត្តឡើយខ្ញុំជឿជាក់ថានៅពេលដែលព្រះរាជរបស់ព្រះអង្គបានមកដល់ផែនដីនេះមកដល់ក្នុងចិត្តរបស់យើងមកដល់ក្នុងក្រុមគ្រួសាររបស់យើងលោកអ្នកបងប្អូនលោកអ្នកបងប្អូននឹងឃើញជីវិតរបស់លោកអ្នកបងប្អូនគឺខុសប្លែកពីជីវិតដែលលោកអ្នកបងប្អូនរស់នៅពីមុនមកសូមអនុញ្ញាតឲ្យខ្ញុំអធិដ្ឋានសម្រាប់លោកអ្នកបងប្អូនទាំងព្រះបិតាទូបង្គំទូលសូមព្រះអង្គព្រះអង្គឲ្យសូមឲ្យព្រះរាជរបស់ព្រះអង្គបានមកដល់បំពេញអស់ទាំងដួងចិត្តបងប្អូនទូបង្គំបំពេញអស់ទាំងគំនិតរបស់បងប្អូនទូបង្គំបំពេញអស់ទាំងអតិពលទាំងឡាយណានៅក្នុងជីវិតរបស់បងប្អូនទូបង្គំសូមព្រះអង្គបានបំពេញអំណរបំពេញសេចក្តីសុខសាន្តរបស់ព្រះអង្គនៅក្នុងដួងចិត្តរបស់គាត់នៅក្នុងជីវិតរបស់គាត់នៅក្នុងក្រុមគ្រួសាររបស់គាត់ព្រះអង្គសូមកុំឲ្យនរណាម្នាក់បានបាត់ឱកាសនៅក្នុងការអនុញ្ញាតឲ្យព្រះអង្គបានចូលមកគង់នៅក្នុងជីវិតសូមឲ្យព្រះរាជនេះគឺបានពង្រីកអាណាចក្ររបស់ព្រះអង្គទៅដល់គ្រប់មនុស្សព្រះអង្គឯងដែលនៅលើក្រុមគូសាយើងផងដែលនៅលើប្រទេសជាតិដែលនៅលើផែនដីយើងផងព្រះអង្គសូមអាណាចក្រនៃសេចក្តីស្រឡាញ់មេត្តាករុណាការស្ដារឡើងវិញរបស់ព្រះអង្គបានបំពេញដល់បងប្អូនទូទាំងក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនសូមព្រះអង្គទៀតព្រះ